តោះបាទ ទីខ្សែ បាទជ័យនេះអស់ឡើងវិទ្យាល័យហ៊ុនសែនវត្តថ្វាយអូយ មូលមូលមូល អឺសួស្តីថ្ងៃនេះខ្ញុំមកចូលរួមព្រឹត្តិការណ៍ផលខ្លែងថ្ងៃទី1ដែលត្រូវជាថ្ងៃទី20ខែកុម្ភៈខ្ញុំផលខ្លែងមានទាំងខ្លែងឯកមានទាំងខ្លែងសេរីហើយការ design ចេញមកគឺស្អាតៗទៀតចាំបើសិនបងប្អូនមកលេងសៀមរាបអាចមកមើលបាននៅពលានចាស់ មាននៅជុំទី2ថ្លៃសេរី ហើយបើសិនបងប្អូនមកពលានកុំភ្លេចយកទឹកមកផងឬក៏ភេសជ្ជៈ ឯងឡើងឯងកំពួយ ខ្ញុំយកវីក្លាមក បាទបាទ ព្រោះពេលក្រៅញ៉ាំវីក្លាឆ្ងាញ់មែនទែន សូមជ័យបង្ហោះឡើងបាទអត់ទេអឺក្មួយអត់តន់ស្អីនេះគឺការបង្ហោះជនទី2របស់ខ្លែងឯកវិស័យអប់រំមកពីសាលាអន្តរជាតិ USA យ៉ាក៏ជនទី2ល្អល្អដូចគ្នាវិញបាទហើយគណៈមានប្រយុទ្ធដឹងតែពិបាកជំរុះទៅមក ហើយនៅនេះក៏មានលក់វត្ថុអនុស្សាវរីយ៍ហើយនៅផលិតផលខ្មែរជាច្រើនទៀតបើសិនបងប្អូនមកលេងអឺមានកន្លែងញ៉ាំអីមានកន្លែងទិញវត្ថុអនុស្សាវរីយ៍ទៀត។